น้องจะเอื้องเอื้องเปลี่ยนมาTiene palete, palete que quiera, camina pa' por tu botanet. Año muy chamarray, ¿verdad?
កលែងធូរដល់ហើយហោចាំចាំទុកតែនោះទៀតថ្មីបាទហើយតែប្រុសរត់តាំងព្រៃមកតាមនិយាយល្អទាំងអស់អូរត់ទៅពេលមកទៅបាទបាទបើចិត្តគេថាតាមលោកគ្រូរ៉ាទៅទៅពុទ្ធមោរនិងញាណរបស់ព្រះសម្មាសម្ពុទ្ធគឺយ៉ាងណាបាទ